បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាន sign in នៅ Google account ចូលក្នុង YouTube ឥឡូវវាកំពុងតែឲ្យ upload វីដេអូប៉ុន្តែខ្ញុំគ្មានវីដេអូដើម្បី upload ចូលទេអញ្ចឹងមានតែខ្ញុំថតជាវីដេអូខ្លីៗដើម្បី upload ចូលបាទសូមអធ្យាស្រ័យនៅពេលក្រោយៗទៀតខ្ញុំនឹងធ្វើជាវីដេអូផ្សេងៗដែលតាក់ទងទៅនឹងការកំសាន្តសប្បាយរីករាយតាក់ទងទៅនឹងចំណេះដឹងផ្សេងៗជាคลิปកំប្លែងបាទឥឡូវនេះនៅកន្លែងនេះគឺជាបន្ទប់រៀនរបស់ខ្ញុំដែលមានតុដាក់ desktop ប្រភេទកុំព្យូទ័រលើតុឥឡូវខ្ញុំមិនដឹងជាថតស្អីទេឥឡូវខ្ញុំសូមថតទៅខាងក្រៅសាលាក្រៅបន្ទប់បាទនេះជារោងដាំដំណាំដែលទៅតែនឹងដាំរួចហើយបាទនោះដើមឈូកដែលដុះនៅក្នុងស្រះទឹកបាទហើយនោះគឺជារោងជាងបាទរោងជាងជួសជុលម៉ាស៊ីនដេរហើយបាទកន្លែងនេះគឺជារោងដំណាក់ជាងកំពុងតែចាប់ផ្ដើមសាងសង់នៅរោងជាងជួសជុលបាទរោងជាងសំទោសមិនមែនជារោងជាងជួសជុលទេគឺជារោងជាងតាក់ទងទៅនឹងខាងអគ្គិសនីបាទទើបតែនឹងដំណើរការសាងសង់ខ្ញុំចឹងខ្ញុំមិនយកវីដេអូគេដែលជាប់ copyright យកទៅ upload ចូលក្នុង YouTube ទេគឺខ្ញុំថតជាវីដេអូខ្លីដើម្បីឲ្យបាន upload ចូលក្នុង YouTube បាទសូមអធ្យាស្រ័យផងបាទសូមអរគុណសូមជម្រាបលា។